បាទទូរទស្សនិកជនជាទីគោរពបាទកម្មវិធីសន្ទនាសេដ្ឋកិច្ចសូមជម្រាបជូនបងប្អូនទស្សនិកជនអំពីខែថាថ្ងៃនេះសូមអភ័យទោសផងដែរដោយសារតែមានព្រឹត្តិការណ៍នយោបាយដែលមានសារៈសំខាន់រវាងជំនួបគេហៅថាមេដឹកនាំគណៈបកទាំងពីរគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដោយលោកអ្នកបានតាមដានជាមួយលោកហ៊ុយវណ្ណៈបាញ់មិញរួចស្រេចហើយគឺមាន3ចំណុចដែលគណៈបកទាំងពីរបានព្រមព្រៀងគ្នានោះគឺថាគោរពតាមព្រះរាជសាររបស់ព្រះមហាក្សត្រហើយទី2បង្កើតយន្តការកែតម្រង់គណៈកម្មការបោះឆ្នោតសម្រាប់ពេលអនាគតហើយទី3គឺព្រមព្រៀងជួបប្រជុំគ្នាគ្រប់កម្រិតបាទរវាង3ចំណុចនេះវានឹងឈានទៅរកដំណោះស្រាយផ្លូវគេហៅថាវិជ្ជមានមួយនៅពេលខាងមុខឆាប់ឆាប់នេះហើយវាគ្មិនសម្រាប់សន្តិនិកសេដ្ឋកិច្ចកម្មវិធីយើងនៅពេលនេះជួបជាមួយនឹងលោកឡាវិបុលដែលជានាយកវិទ្យាស្ថាន PSE នៃអង្គការដើម្បីភាពញញឹមនៃកុមារហើយនេះគឺជាគេហៅថាអង្គការក្រៅរដ្ឋាភិបាលហើយក៏ដើម្បីត្រៀមខ្លួននឹងមានចក្ខុវិស័យប្រែក្លាយទៅជាគេហៅថាសហគ្រាសជំនួញមួយនៅពេលខាងមុខផងដែរបាទជំរាបសួរលោកវិបុលបាទបាទបាទសូមអភ័យទោសផងដែរដោយឲ្យលោកវិបុលរងចាំយូរបាទដោយសារតែព្រឹត្តិការណ៍នយោបាយកាន់តែមានការវិវត្តបាទហើយស្របពេលដែលថ្នាក់ដឹកនាំកំពុងប្រជុំគឺថាយើងមានបាតកម្មនៅទីលានវិជាធិបតេយ្យនឹងអមទៅជាមួយផងបាទអញ្ចឹងឥឡូវនេះខ្ញុំសួរសំណួរត្រង់ទៅលោកតែម្ដងហើយតកតងទៅនឹងអង្គការ PSE របស់លោកនឹងតើវាមានគេហៅថាដំណើរការវិវត្តយ៉ាងដូចម្ដេចដែលខែកន្លងមកនេះបាទបាទអរគុណច្រើនបាទលោកធូអង្គការ PSE របស់យើងហ្នឹងគឺយើងចាប់ដើមពីឆ្នាំ1995កាលពីនោះគឺមាន founder គេហៅស្ថាបនិកហ្នឹងគាត់ជាគូស្វាមីភរិយាមួយគូបាទជនជាតិបារាំងទេតែឥឡូវគាត់បានសញ្ជាតិខ្មែរហើយអតីតព្រះមហាក្សត្រសម្ដេចព្រះបាទនរោត្តមសីហនុក៏បានឡាយប្រហោះផ្ដល់ជូនសញ្ជាតិដល់គាត់បាទអញ្ចឹងគាត់បានបង្កើតអង្គការនឹងឡើងគឺនៅឆ្នាំ95ហ្នឹងគឺនៅពេលដែលគាត់បានមើលឃើញជីវិតកុមារនៅលើកំណត់សម្រាប់ហ្នឹងគឺវាលំបាកវេទនាពេកបាទអញ្ចឹងដំបូងហ្នឹងគឺគាត់បង្កើតឡើងហ្នឹងគឺបង្កើតជាកម្មវិធីផ្ដល់អាហារទេព្រោះកុមារអត់មានអីញ៉ាំបាទដល់ពេលផ្ដល់អាហារបាទបាទព្រោះតម្រូវការហៅ Maslow ហ្នឹងគឺដំបូងគឺត្រូវការញ៉ាំហើយញ៉ាំបាទឲ្យរស់សិនទៅបាទដល់កុមារហ្នឹងបាននៅជាមួយបានរយៈទៅគាត់សុំគាត់ថាគាត់មានគំនិតគាត់សុំរៀនបាទដល់សុំរៀនគាត់ថាល្អដែរគឺអញ្ចឹងគាត់ទៅដើររកលុយនៅស្រុកបារាំងកណ្ដឹងចាប់ដើមដំបូងរកលុយនៅស្រុកបារាំងនៅក្នុងសង្កាត់មួយនៅទីក្រុងប៉ារីគាត់យកលុយនោះមកគាត់ទិញដីមួយដុំទូចមួយនៅស្ទឹងមន្ជ័យប្រហែល1គីឡូម៉ែត្រពី1គីឡូម៉ែត្រកន្លះពីកន្លែងចាក់សំរាមចាស់របស់យើងឥឡូវមូតបានផ្លាស់ទីទៅជើងឯកហើយកន្លែងចាក់សំរាមចាស់ហ្នឹងគឺយើងបានសង់អគារដំបូងនៃការផ្ដល់ការសិក្សាបាទនៅទំនឹងការផ្ដល់សិក្សាដើម្បីកូនសិស្សរៀនបានគឺយើងមានកម្មវិធីសុខភាពបាទហើយដើម្បីកូនសិស្សអាចរៀនបានដោយសុខស្រួលបើគាត់អត់ចម្រោកគាត់នៅលើកន្លែងសម្រាប់អញ្ចឹងយើងត្រូវតែឲ្យគាត់នៅចម្រោកស្នាក់នៅដែរបាទអញ្ចឹងកម្មវិធីរបស់យើងមានការផ្ដល់អាហារផ្ដល់សុខភាពឲ្យគាត់ផ្ដល់ចម្រោកស្នាក់នៅបន្តមកការអប់រំបាទដល់ពេលកូនសិស្សទាំងអស់ហ្នឹងគាត់បានទទួលការអប់រំហើយគាត់ថាខ្ញុំអប់រំខ្ញុំចង់ចេញធ្វើការព្រោះខ្ញុំអាយុ8 9 10ឆ្នាំហើយខ្ញុំគ្រួសារខ្ញុំក្រខ្ញុំត្រូវការទៅធ្វើការទៅធ្វើការនៅចំចប់បឋមសិក្សាឬក៏ថ្នាក់ទី8អីអត់មានអីធ្វើទេបាទអញ្ចឹងក៏នៅឆ្នាំ2000ក៏សម្រាប់លោក Christian Marie Fond des Paysans ក៏សម្រាប់បើកវិទ្យាជីវៈដំបូងនៅឆ្នាំ2000ដែលហ្នឹងក៏មួយថ្នាក់ទេនៅឆ្នាំ2000ហ្នឹងដល់ក្រោយមកបើកផ្លូវការមែនទេនៅឆ្នាំ2002ដែលគាត់មានជំនួយដំណើរជីវៈហ្នឹងគឺយើងចាប់ដើមចុះឈ្មោះជាផ្លូវការនៅឆ្នាំ2002មានសាលា3ដបងឯសាលា2ក្រោយមកបានថែមួយទៀតគឺ3នៅក្នុងឆ្នាំចុងឆ្នាំ2002ហ្នឹងគឺសាលាទី1គឺសាលាសន្តិការបាទសាលាទី2គឺសាលាកាលហ្នឹងជាហៅថាជំនាញលេខាធិការបាទក្នុងឆ្នាំ2002ហ្នឹងហើយនៅមួយទៀតគឺសាលាកាត់សក់បាទជំនាញបាទដល់ពេលក្រោយមកទៀតយើងអាចបន្ថែមចំនួនរហូតមកដល់ឥឡូវនេះយើងមានសាលាយើងមានរហូតដល់31ជំនាញអូ31ជំនាញបាទក្នុងហ្នឹងយើងទើបតែបញ្ចូលកម្មវិធីថ្មីហ្នឹង6ជំនាញក្នុងវិស័យភាពយន្តអូភាពយន្តបាទវិស័យភាពយន្តបាទយើងគេហៅ School of Media ហ្នឹងយើងវិស័យភាពយន្តយើងទំតែបើកទេយើងទំចុះឈ្មោះមួយនឹងក្រសួងការងារអន្តរប្រដៅជីវៈហើយយើងបានទទួលការគ្រប់គ្រងអំពីនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈផងដែរសាលាហ្នឹងអញ្ចឹងជារួមមកសាលារបស់យើងបច្ចុប្បន្នយើងមានសាលា3ធំធំសាលាបដិសន្តារកិច្ចបាទបដិសន្តារកិច្ចនិងសន្តាគារបាទសាលាពាណិជ្ជសាស្ត្របាទ
nâng cao sản lá và trái cà vịt chia để nông sản lá và trái cà vịt chia nó dùng miên miên sản lá mấy cái đấy sản lá sâm non sản lá po miên vịt chia hay nâng sản lá dùng mấy nhánh cứ sản lá phim dồn trong khỏi kì hay nâng ai nâng chiên đó sản lá bạc ca sản lá mới tiếp hai tha landscape bạc ca đam mỹ dùng hai tha tại tôn tận nâng vì say điệp trong thế giới phim xuân cho bài nâng nâng chập chập nơi dùng nâng cất đó là nâng bạn anh ấy còn chơi chơi bộ bót đấy cho lộ ảnh bên chỗ bị scam một phim bận thay một đấy scam một phim mà chơi sở lá phơi dương nó sở lá bên sở lá bắt đây sân thao cái nó sân thao kia phơi dương nó dương bản đồ bản đá đơn lữ cầm đất tăng đã à diên là nên phật mấy dương tâm bậc ca hỏi chương cao mà thập đây phía phơi ai đam xong promenia rồi khai đi ca cơ xuống tết chó cọt ban chơi mà bao bậc ca chơi phơi ca này đại para này cam thì MOA MOA nó phía sau lấy cam mutual recognition arrangement of ASEAN bỏ bỏ chắc mấy cái tha cách promenia từ score này từ vinh từ mốc nơi chân nẹt chấm nến tết cho ASEAN nơi chấm nến tết cho ASEAN chẳng cam thì nâng nâng khai được chia sở lá ở chia san pe sở phơi dương sở lá bắt đây thay cái dương chia sở lá đầm bông nên không cam với chia hai và hai chị ai đầm bông nên không ở diện phong đáy để chơi vô vô chum âm ỏi phơi môn kề vì pro tha âm ỏi tầng ở khnía trời tai từ tua phơi nơi trong chín năm pi pon đập ram chắc pi pon đập ram tới cứ hai tha tết son bảo vệ ở diện là mình phơi chẳng và con hai tha âm ỏi trời apply tới đặt anh ở vót cúp sở lá tầng ở ai tại dương anh vót nơi sở lá tết chầu bạn bằng tháp đây là cái và lấy những chắp đá miền pi cầm rạch phần tay âm ỏi nằm miền pram cầm rạch bạn đừng ăn ở vót tu tăng ở diên tại mà cứ vị chia crop khăn ở diên tại tới ăn ở vót bạn tam sẽ đặt vào xa lục tới khuyên thà ăn cá đi thì độc đào thông mình tén hay thông hỏi về miền chỉ biết cứ miền trồng điên miền sả lá nên chả nữa và là lời trong trong xu dây tiện tôn đường mua để thị nè những ban màu vì nào đấy là mua để thị mua để thị bà ở con lục thú ở mua để thị nắng chưa chưa rúm những ban năm pi ở ban màu pi ở nè ôp thom ai cái chun ai cái chun mà ở miền cảm thị ở miền rọt ôp thom tê thì pro những bà rõ màu pi chun miền tăng bị nơi khang cái đường khăn ông bờ tê miền tăng khang cái đường khăn ông bờ tê miền tăng bờ tê ở rộp chỉ cha nơi bờ tê ở rộp là nâng chất bia rồi này phan này mua để thị nắng cứ màu pi ở rộp để chọn những cái cứ bằng tại mà đó của những founder những cứ bằng chứ còn nhiều còn được bằng chờ này miền nơi Portugal nơi Spain miền nơi Angle miền nơi Alamon miền nơi Basic mình ở Luxembourg, mình ở Swiss. À lỡ nếu thay nếu phải chơi Portugal, phù nhôm từ một chun sau pin nhẹ từ thời cầm sạc sàn ở Portugal. Pin nhẹ bà hàng phần này bà đây sân thái cách ở Portugal. Bọn chúng vừa thứ hai thà lật tập hoa thôn thiên mà nuốt để bàn và tranh từ nước miền bồ man ra hay. Miền bay pon pi rồi nhẹ hay nhưng bà bay pon pi nhẹ hay đại dương bàn bị chọc đại mình rót mình chôn nâng chọc nâng chân nam nick pi pram rồi nhẹ tiệt đại dương ở toàn mình rót mình chôn. Chúng bờ sân rót từ nam đi tiệt vì láng bay pon một pơ rồi nhẹ. Bay pon pi rồi nhẹ nâng chè thông mà đá à đấy thà mà nước bay pon pi rồi nâng bàn chà lon cắt ở rồng chạ chầm rành. Chầm rành nâng vì chọn gì thà chặt tục tham mà nước để chân bị lộ tới nó về bật tập hoa xâm ra vậy chân cho vật thụ thiệt đá mà để lộ mà nước nước trôi màu nước lộ trôi bao nhiêu việc mà để mà nước trôi màu nó về để trôi nó cứ dừng thom đá ăn cá dừng rồi dừng chuối đó sơ đại miên cá phết tì toal bạn nâng cao miên là tập phết từ mình to ca sạc sàng chân dừng do qua trôi máu dừng ở thom qua tầng ở hay lẽ hàng tì toal và qua nó cứ miên tăng cầm rất tăng pi cầm rất mình chơi à so lên cầm rất đặt chơi à so cầm rất cua mình tên chân cam vị thi phơi dương mà đâu mà đau chi chi vẽ phơi dương nó cứ dương riệp quát từ tam cầm đất vị chi chi vẽ phơi quát nằng đại dương ai đã mình cho bàn muốn nằng cho nó dương miên triêm ở quát mà chân nam sân làm bây quát đầm rong tư vị chi chi vẽ phơi quát chục ba lúa hai cà rứa phơi dương nó cứ miên crom sừng cung phơi dương cho từ đào phum làm bây sờ lách phơi quát chưa rứa quát đại ban trầm tới miên ca sầm phi miên đại dương tới về cả này bản thân chưa miên ca song sai dương thưa hai vì sao bạn hai công trong kết miền này tha dương investigate bị khỏi đồng bay thưa mấy ở miền đầm lá hiếp xâm rạp ở ca xâm rạp sao đầm miền từ tua cho bạn nơi ở ca xa để trầm trời bạn ở quân lộc lấy chấm su xâm nụ sao đưa cho mà xâm nụ bị xâm nụ tiệt cho pan ca anh ta cốt bỏ ông ca nâng lộ nâng miền pan ca với hay nâng miền khai thác yết tình ca với đồng bay và mô lý thị nơi về khai mục đi tới bạn bà vì đại sản là dân đi thông tới dân thời ca phan trần chân và cao đại dân thời ca bằng rít scam phía phải dân scam phía nó về miền tăng pi dân bằng rừng lừa rô ca rô prạch trong nổ tăng rồi dạ scam phía nước thoát xem xế không nâng ưu tử hóa đôi chia thầm mấy chạm chạm đấy dân là miền cao thì mua thả bị hero
ពីហេរ៉ូបបកមកជាភាសាខ្មែរគេហៅថាអ្នកជាវីរៈបុរសអ្នកជាវីរៈបុរសបាទបាទគ្រប់គ្នាអាចក្លាយជាវីរៈបុរសបានតាមគ្រប់សកម្មភាពទាំងអស់ការចូលរួមបន្តិចបន្តួចនៃពេលវេលារបស់អ្នកប្រចាំថ្ងៃឬក៏ប្រចាំសប្តាហ៍ដើម្បីជួយលើកម្មវិធី campaign គេហៅថាយុទ្ធនាការនេះក៏ជាវីរៈបុរសដែរបាទអ្នកអាចអ្នកខ្លះក៏អាចឧទាហរណ៍ខ្លួនខ្ញុំផ្ទាល់ឬក៏ខ្លួនខ្ញុំផ្ទាល់ខ្ញុំនឹងរៀបចំមានការជិះកង់មួយពីភ្នំពេញទៅកម្ពុជានៅក្នុងខែ12ដើម្បីប្រមូលថវិកាហ្នឹងអញ្ចឹងនេះក៏ជាផ្នែកមួយនៃកម្មវិធី Be Hero ដែរអ្នកខ្លះក៏អាចទៅជ្រៀងឬក៏គាត់ធ្វើសរសេរស្អីកម្មវិធីតូចមួយដើម្បីរកថវិកាមកក៏ជា Be Hero ដែរអ្នកខ្លះគាត់គូររូបចឹងលក់ចឹងហើយគាត់ផ្ដល់ថវិកាហ្នឹងឲ្យ PSE របស់វិទ្យាស្ថាន PSE របស់យើងគាត់ក៏ជា Hero មួយដែរទន្ទឹមនឹងនេះយើងមិនពឹងទាំងស្រុងទៅលើផ្នែកនៃមនុស្សធម៌ទាំងអស់ទេព្រោះយើងគិតថាយើងក៏ត្រូវពង្រឹងខ្លួនឯងដែរដូច្នេះការពង្រីកសកម្មភាពរបស់ខ្លួននៅក្នុងគេហៅថាការទទួលយកនៅគេហៅ social enterprise ក្រុមហ៊ុនដែលផ្ដល់អត្ថប្រយោជន៍ឲ្យសង្គមនោះក៏ជាផ្នែកមួយនៃការ generate income របស់យើងដែរនៅក្នុងនឹងជាគំនិតកំពុងតែបង្កើតមានបច្ចុប្បន្នបាទឥឡូវនេះពេលបច្ចុប្បន្ននេះតើមានបង្កើតចំនួនអីដែលសម្រាប់រស់បានដោយខ្លួនឯងខ្លះទេបាទបាទបើយើងគិតទៅថាដើម្បីមិនមែនចំនួនរស់បើជាការទប់ទល់នឹងការចំណាយយើងគាត់វាបាទទប់ទល់នឹងការចំណាយការអនុវត្តផងខុនសើព្រោះវិជីវៈចាយថ្លៃហ្នឹងបាទក្នុងការអនុវត្តអញ្ចឹងយើងបានបង្កើតរេស្តូរ៉ង់ភោជនីយដ្ឋាន2បាទដើម្បីធ្វើម៉េចដើម្បីឲ្យកូនសិស្សរៀនផងហើយយើងបានចំណូលពីភ្ញៀវដែលចូលញ៉ាំនៅរេស្តូរ៉ង់ភោជនីយដ្ឋានរបស់យើងបាទដើម្បីទប់ទល់នឹងចំណាយក្នុងរេស្តូរ៉ង់ហ្នឹងកុំឲ្យយើងចាយលុយប្រាក់ខែគ្រូហើយយើងមកចំណាយខាតនៅលើភោជនីយដ្ឋានទៀតអញ្ចឹងយើងធ្វើម៉េចឲ្យចំណូលនៅក្នុងភោជនីយដ្ឋានហ្នឹងអាចទប់ទល់បាននឹងការចំណាយសិស្សម្នាក់ក្នុងការអនុវត្តក្នុងភោជនីយដ្ឋានដូចគ្នាផងដែរនៅក្នុង housekeeping នៅក្នុងផ្នែកសន្តិការគេយើងមានបន្ទប់សន្តិការដែលអាចឲ្យភ្ញៀវផងយើងចូលមកភ្ញៀវដែលជាមិត្តភក្តិរបស់យើងស្នាក់នៅទៅយើងបានកម្រៃខ្លះពីនឹងដើម្បីទប់ទល់លើការទិញសម្ភារៈដើម្បីគាត់រៀននៅក្នុងជំនាញ housekeeping ឬ front office របស់គាត់ផ្នែក business យើងមានការអនុវត្តមួយចំនួនដោយទប់ទល់នឹងការឧទាហរណ៍យើងបើកផ្សារយើងតូចមួយហៅជា mini mart តូចមួយដើម្បីគាត់រៀនអនុវត្តទិញលក់របស់របរគេហៅថាគ្រឿងសម្អាងដើម្បីគាត់រៀនផងគាត់លក់ផងហើយអត់ខាតព្រោះយើងទិញរបស់ចូលមកត្រូវតែចាយលុយដល់អញ្ចឹងបើយើងលក់ទៅអត់បានលុយមកវិញយើងខាតអញ្ចឹងយើងទាំងអស់នេះគឺជាវិធីសាស្ត្រមួយទប់ទល់ចំណាយនៅការអនុវត្តបង្កើនគុណភាពប៉ុន្តែអត់ពង្រីកចំណាយហ្នឹងជាវិធីសាស្ត្រមួយបាទបាទការធ្វើបាទអរគុណលោកវិបុលដោយសារតែពេលវេលាយើងខ្លីហើយគួរចាប់អារម្មណ៍ទៅនឹងអ្វីដែលជាសកម្មភាពក៏ដូចជាផែនការអភិវឌ្ឍរបស់វិទ្យាស្ថាន PSE ដែលនៃអង្គការដើម្បីភាពញញឹមនៃកុមារនេះគឺថាត្រង់ថាប្រមូលធនធានមនុស្សមកដែលអត់មានអីសោះបាទបាទចុងក្រោយคลายទៅជាធនធានមនុស្សដែលមានប្រយោជន៍បាទហើយអាចផ្គត់ផ្គង់ធនធានមនុស្សនោះទៅក្រៅប្រទេសបាទបាទទៅក្រៅប្រទេសនៅឌូបៃហើយនៅអង់គ្លេសនៅអង់គ្លេសបាទហើយនៅទំទៅកម្មសិក្សានៅសៀងហៃមួយហើយនឹងចិននៅប៉ូទីហ្គាល់ពីររូបបាទហើយមួយទៀតបងប្អូនដែលចង់คลายទៅជាគេហៅថាអ្នកជាវីរៈបុរសនោះគឺថាអាចតែកតំណងដែរតាមរយៈលេខទូរស័ព្ទដូចជាមានដាក់នៅក្នុងកញ្ចក់ទូរទស្សន៍នេះឬក៏តាក់ទងទៅផ្នែកអង្គការដើម្បីញញឹមនេះកុមារនេះនឹងចូលរួមសកម្មភាពបន្តិចបន្តួចបាទដើម្បីម្នាក់ជីវរៈបរិសុទ្ធដើម្បីយើងជីវរៈបរិសុទ្ធមួយដើម្បីក្នុងការចូលរួមហើយមិនមានន័យថាឥឡូវនេះយើងបើតាមស្ដាប់លោកមានប្រសាសន៍ទៅថាយើងនឹងប្រែក្លាយទៅជាអង្គភាពមួយដែលមាននិរន្តរភាពតាមរយៈគំនិតច្នៃប្រឌិតបាទខ្លួនឯងបាទបាទអរគុណសាជាថ្មីលោកវិបុលដែលបានចូលរួមក៏ដូចជាផ្សព្វផ្សាយព័ត៌មានសម្រាប់ឲ្យមានការយល់ដឹងដល់អ្នកគ្នាហើយសង្ឃឹមថាបងប្អូននឹងចូលរួមដើម្បីធ្វើយ៉ាងណាគេថាកសាងធ្វើអ្វីមួយក្នុងនាមគេថាជាអ្នកចូលរួមចំណែកបាទចូលរួមចំណែកដើម្បីអនាគតនៃកូនខ្មែរទាំងអស់គ្នាសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកវិបុលសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ